ចាសស្ដីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំនឹងមកបង្ហាញអំពីរបៀបធ្វើនំចេកបុកចាសសូមតាមដានទស្សនាទាំងអស់គ្នាចាសរបៀបធ្វើនំចេកបុកចាសគ្រឿងដែលយើងត្រូវត្រៀមហ្នឹងវាមានចេកចាសចេកណាំវ៉ាទុំចំនួន1ស្និតម្សៅអង្ករខ្សាយចំនួន1ចានចង្កឹះធំនេះអំបិលបញ្ចុងរបៀបបាយទេកុំដាក់ច្រើនពេកគ្រាន់តែយើងដាក់ឲ្យវាកាត់រសជាតិផ្អែមបន្តិចចានេះស្ករត្នោត2ខាំខ្ទិះដូងខ្ញុំប្រើខ្ទិះកំប៉ុងចំណែកនេះគឺដូងចាដូងនេះដូងស្រស់ណាដូងតុងកោងណាហើយស្លឹកចេកដើម្បីវេចខ្ចប់វាចាំមុនបងត្រូវបកចេកសិនណាចាចេកមួយស្និតមិញអស់ហើយឥឡូវយើងចាប់ផ្ដើមច្របាច់ចេកឲ្យវាបន្តិចណាចាវិញយើងប្រើសមឬក៏បានស្លាបព្រាក៏បានដែរណាដែលគិតថាងាយស្រួលយើងធ្វើអញ្ចឹងសិនណាញែកវាឲ្យចាំយើងច្របាច់ដោយដៃចាបន្ទាប់នេះយើងយកដៃយើងពាក់ស្រោមដៃក៏បានឬក៏អត់មានស្រោមដៃលាងដៃស្អាតច្របាច់ចេកនេះឲ្យវាខ្ទេចណាចាំបន្ទាប់មកដាក់ស្ករចូលបងប្អូនមានស្ករត្នោតអាចដាក់ជាស្ករសក៏បានក៏ដាក់អំបិលចាំបន្ទាប់មកដាក់ម្សៅចាឥឡូវខ្ញុំដាក់ប៉ុណ្ណេះសិនណាខំវាច្រើនពេកដល់ម្សៅដាក់ដូងចូលទៅចាក់ដូងដាក់ឲ្យច្រើនទៅនេះដូងនេះប្រហែលជា2ខាំទៅដាក់ខ្ទិះដូងដើម្បីឲ្យងាយស្រួលក្នុងការច្របាច់តែចំពោះខ្ទិះដូងហ្នឹងយើងអត់កំណត់ទេដាក់មើលទៅតាមដែលយើងធ្វើច្រើនតិចណាចាឃើញថាប៉ុណ្ណេះបានហើយណាចាតិចទៀតខ្ញុំធ្វើការវេចខ្ចប់នៃចំហុយឲ្យបងប្អូនមើលទាំងអស់គ្នាចានេះខ្ចប់នេះបានហើយចាឥឡូវខ្ញុំខ្ចប់រួចហើយទឹកនេះដាំទុកសម្រាប់យកទៅចំហុយនំចានេះដាក់ឡើងសឹងចូលទៅតែចំហុយវាទុក15នាទីសិនណាយើងបើកវាមើលចាបងប្អូនចាបន្ទាប់ពីស្ងោរហើយនេះចំហុយចាចំហុយហើយវាឆ្អិនណានេះចានេះរៀបរយហើយនំចេកបុករបស់ខ្ញុំចំណែកនេះខ្ញុំបកសាច់ក្នុងឲ្យមើលណាចានេះឆ្អិនហើយវាអញ្ចឹងហើយយើងអាចញ៉ាំបានហើយចាសសូមអរគុណបងប្អូនដែលតាមដានទស្សនាវីដេអូរបស់នាងខ្ញុំហើយសូមជួយចុច Subscribe ផងណាដើម្បីទទួលបានវីដេអូថ្មី